អ្នកពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាបារម្ភពីហានិភ័យនៃការឆ្លងជំងឺ COVID-19 ដោយថាការធ្វើតេស្តយកសំណាក់លើកទី2នៅទីតាំងមួយចំនួនមានមនុស្សច្រើននិងមិនមានការរៀបចំគម្លាតសុវត្ថិភាពឲ្យបានត្រឹមត្រូវតាមការណែនាំរបស់ក្រសួងសុខាភិបាលនោះឡើយកាលពីថ្ងៃម្សិលមិញនិងថ្ងៃនេះអ្នកធ្វើចតលិស័កជាច្រើនរយនាក់បានធ្វើដំណើរទៅកាន់ក្រសួងមហាផ្ទៃនិងពហុកីឡាដ្ឋានជាតិអូឡាំពិកក្នុងរាជធានីភ្នំពេញដើម្បីធ្វើតេស្តតាមដានសុខភាពជាលើកទី2តាមការណែនាំរបស់ក្រសួងសុខាភិបាលក្រោយពីពួកគេបានដាក់ខ្លួនឲ្យនៅដាច់ដលែកមួយរយៈក្រោយពីប៉ះពាល់ផ្ទាល់និងប្រយោលជាមួយនឹងអ្នកជំងឺ COVID-19 ដែលក្រសួងសុខាភិបាលបានរកឃើញស្ត្រីម្នាក់នៅខណ្ឌច្បារអំពៅជាមន្ត្រីបម្រើការងារនៅក្រសួងមហាផ្ទៃសូមមិនបញ្ចេញឈ្មោះបាននិយាយថាគាត់បានធ្វើតេស្តលើកទី1តាមការណែនាំរបស់ក្រសួងសុខាភិបាលក៏ប៉ុន្តែថាការធ្វើតេស្តលើកទី2នេះគាត់មិនបានទៅទីដោយសារតែគាត់បារម្ភខ្លាចឆ្លង COVID-19 ពីអ្នកដទៃខណៈដែលទីតាំងយកសំណាក់នៅក្រសួងមហាផ្ទៃនោះគាត់ថាមានមនុស្សច្រើនហើយមិនមានរក្សាគម្លាតសុវត្ថិភាពខ្ញុំធ្វើការអនាម័យក្នុងក្រសួងហ្នឹងទៅពេលមនុស្សឡើងណែនតែនតាប់ខ្ញុំមកផ្ទះវិញទៅលេខទ្វារបានធ្វើអញ្ចឹងចាចាគាត់បារម្ភអញ្ចឹងខ្ញុំខ្លាចដែរខ្ញុំនៅមានកូនទូកខ្លាចយើងអត់អីគេអីអញ្ចឹងទៅខ្លាចវាពាក់ព័ន្ធអញ្ចឹងស្ត្រីអាយុ25ឆ្នាំរូបនេះបាននិយាយទៀតថាគាត់បានធ្វើចតលិស័កជាង8ថ្ងៃមកហើយពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានេះគាត់សំណុំពរឲ្យក្រសួងពាក់ព័ន្ធធ្វើយ៉ាងណារៀបចំឲ្យរក្សាគម្លាតសុវត្ថិភាពដើម្បីទប់ស្កាត់ការឆ្លងណាមួយដែលអាចកើតឡើងជាយថាហេតុបរិសុទ្ធម្នាក់ទៀតសូមមិនបញ្ចេញឈ្មោះដែរនិយាយថានៅព្រឹកថ្ងៃអង្គារនេះគាត់បានធ្វើតេស្តនៅពហុកីឡាដ្ឋានជាតិអូឡាំពិកដើម្បីតាមដានសុខភាពលើកទី2ខណៈដែលធ្វើចតលិស័ករបស់គាត់បាន14ថ្ងៃរួចមកហើយមិនមានរោគសញ្ញាកើតឡើងនោះទេបរិសុទ្ធវ័យ40ឆ្នាំរូបនេះបាននិយាយទៀតថាពេលខ្លះលោកអត់ដង្ហើមដោយខ្លាចឆ្លងនៅពេលដែលមានមនុស្សច្រើនប្រជិតគ្នាទៅធ្វើតេស្តនៅពហុកីឡាដ្ឋានជាតិអូឡាំពិកនេះលោកថាបញ្ហានេះវាជាហានិភ័យសម្រាប់គាត់ប្រសិនបើមាននរណាម្នាក់ក្នុងចំណោមនោះមានផ្ទុកជំងឺ COVID-19 នោះពេលចូលដបងបានញញ៉ៃបងញញ៉ៃអត់ពីគ្នាហ្មងហើយខ្ញុំចង់ភ័យព្រោះនៅខាងឆ្វេងខាងស្ដាំមកក្រោយណែនហ្មងតោះទៅចូលក្នុងគេចង់ទៅបួលហើយវាមានអ្នកឆ្លងចោលមកក្រុងលោកបានស្នើដល់មន្ត្រីសុខាភិបាលក៏ដូចជាអាជ្ញាធរសមត្ថកិច្ចគួររៀបចំសណ្ដាប់ធ្នាប់រៀបចំគម្លាតសុវត្ថិភាពតាំងពីផ្លូវចូលនិងទីតាំងរងចាំសម្រាប់អ្នកធ្វើតេស្តលើកក្រោយៗទៀតនិងគួរតែមានមេក្រូសម្រាប់ហៅដើម្បីរក្សាគម្លាតទប់ស្កាត់ការឆ្លង COVID-19 អំឡុងពេលពួកគេទៅធ្វើតេស្តយកសំណាក់នោះបរិសុទ្ធម្នាក់ទៀតជាមន្ត្រីរាជការនៅឯរដ្ឋសភាបាននិយាយដែរថាក្រសួងនឹងអាញាធរគួរត្រៀមចាំផែនឲ្យនៅដាច់ដោយឡែកពីគ្នារវាងអ្នកប៉ះពាល់និងអ្នកជំងឺផ្ទាល់និងអ្នកប៉ះពាល់ដោយប្រយោលដើម្បីជៀសវាងការចម្លងគ្នាពេលពួកគេទៅធ្វើតេស្តយកសំណាក់នោះរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាអ្នកនាំពាក្យផងនោះលោកស្រីយុសម្បត្តិមិនអាចតាក់ទងបានក៏ប៉ុន្តែតាមសារសំឡេងរបស់លោកស្រីដែលបានប្រាប់អ្នកសារព័ត៌មានកាលពីម្សិលមិញគឺក្រសួងសុខាភិបាលបានអន្តរាគមន៍ទៅក្រសួងមហាផ្ទៃឲ្យរក្សាគម្លាតហើយក្រោយពីបានរកឃើញថាអ្នកទៅធ្វើតេស្តទាំងនោះមានចំនួនច្រើននិងមិនរក្សាគម្លាតសុវត្ថិភាពអើកំឡុងជួយញែកគាត់ដែរអាដាមឲ្យគាត់មានគម្លាតមានអីស្របួលបើកាលណាគាត់ប្រឈិតចូលគ្នាអញ្ចឹងវាឆ្លងតគ្នាទាំងអស់អាដាមទោះបីថាគាត់ពាក់ម៉ាស់យ៉ាងណាក៏ដោយបើគាត់ណាគាត់ឈរជាប់គ្នាអញ្ចឹងយើងបារម្ភខ្លាចឆ្លងហើយឆ្លងទាំងពេទ្យទាំងអីទៀតអាដាមអ្នកនាំពាក្យក្រសួងសុខាភិបាលមួយរូបទៀតគឺលោកស្រីអាវ៉ាន់ឌិនបានមានប្រសាសន៍យ៉ាងខ្លីតាមបណ្ដាញសង្គម Telegram ថាវាសំខាន់សម្រាប់បុគ្គលម្នាក់ម្នាក់ត្រូវតែយល់ដឹងកុំប្រជ្រៀតគ្នាព្រោះទីធ្លាស្តាតអូឡាំពិកធំទូលាយចំណែកអ្នកនាំពាក្យក្រសួងមកផ្ទៃលោកឃីវសុភ័ក្របានមានប្រសាសន៍ដែរថាបញ្ហានេះវាបានកើតឡើងតែមួយរយៈខ្លីប៉ុណ្ណោះប៉ុន្តែលោកថាត្រូវបានរៀបរយវិញក្រោយពីមានកិច្ចអន្តរាគមន៍រយៈពេលធ្វើវាយើងប្រកាសធ្វើមួយថ្ងៃឲ្យរួចហើយជឿមួយកន្លែងទីនេះបងប្អូនយើងនៅសរច្រើនយើងមកពាក់ពូនទៅប៉ុន្តែបាទផ្លែតហ្នឹងវាអញ្ចឹងមែនណាតែបន្ទាប់មកគឺល្អទេមិនមែនអញ្ចឹងល្អទេប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយ៉ាងកំឯងបានមានប្រសាសន៍ថាការមិនអាចរក្សាគម្លាតសុវត្ថិភាពបាននៅកន្លែងធ្វើតេស្តសម្រាប់អ្នកប៉ះពាល់ក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាអាចធ្វើឲ្យកន្លែងនោះក្លាយជាប្រភពចម្លងជំងឺក៏ថាបានមួយវិញទៀតលោកថានេះជាគំរូមិនល្អមួយដែលកន្លងមកក្រសួងសុខាភិបាលធ្លាប់ប្រកាស
ឲ្យរក្សាគម្លាតសុវត្ថិភាពដើម្បីទប់ស្កាត់ហានិភ័យនៃការឆ្លងក៏ប៉ុន្តែទីតាំងធ្វើតេស្តដែលរៀបចំដោយក្រសួងសុខាភិបាលមួយនេះបែរជាមិនអាចរក្សាគម្លាតបានទៅវិញទីកន្លែងសម្រាប់ធ្វើតេស្តការរៀបចំដោយក្រសួងសុខាភិបាលទៅទៀតបាទចាហេតុអីបានជាអត់អាចរក្សាគម្លាតអីបានល្អប្រសើរបានបាទនេះជារឿងមួយសំខាន់ណាស់បាទគួរតែកន្លែងហ្នឹងគឺជារៀបចំឲ្យទៅជាគំរូដែលគេអាចចូលជាគំរូជាស្តង់ដារបានសម្រាប់ការអនុវត្តផ្សេងផ្សេងទៀតណាបាទការធ្វើតេស្តដើម្បីតាមដានសុខភាពអ្នកពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានៅភ្នំពេញក្រសួងសុខាភិបាលបានកំណត់យកទីតាំងមួយចំនួនសម្រាប់ធ្វើតេស្តដូចជានៅក្រសួងមហាផ្ទៃពហុកីឡាដ្ឋានជាតិអូឡាំពិករដ្ឋសភាទីតាំងអង្គភាពភីឡុតបន្ទាយទួលក្រសាំងផ្ទះលោកហេងសំរិនប្រធានរដ្ឋសភានិងផ្ទះលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាដើមតែយ៉ាងណាលទ្ធផលនៃការធ្វើតេស្តទាំងនោះក្រសួងសុខាភិបាលមិនទាន់បង្ហាញឡើយទីបើតាមក្រសួងសុខាភិបាលគិតមកដល់ម៉ោង7ព្រឹកថ្ងៃអង្គារនេះក្រសួងបានរកឃើញថាមានអ្នកឆ្លងនៅក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាសរុប34អ្នកហើយ